បាទអ្នកគ្រូជំនាញសួរលោកតាលោកយាយបងប្អូនបងប្អូនវិញទីគ្រប់ប្រាប់បានស្វាគមន៍មកកាន់កម្មវិធីឆាឆាឆាចាសស្វាគមន៍សប្តាហ៍ថ្មីជាបន្តទៀតជាមួយនឹងកម្មវិធីឆាឆាឆាជឿជាក់ថាសម្រាប់វត្តមានទស្សនជនទាំងអស់គ្នាពុកម៉ែបងប្អូនហើយកំពុងតែទស្សនាពិសេសគឺគាត់បានរងចាំយើងឃ្លាតគ្នាអស់រយៈពេលមួយសប្តាហ៍គឺរៀងយូរថ្ងៃគួរសមចាអញ្ចឹងសម្រាប់ពេលវេលានៃសប្តាហ៍ថ្មីនេះក៏បានឈានចូលមកដល់ហើយហើយអំពុំមីងបងប្អូនទាំងអស់គ្នាដែលមានអារម្មណ៍ថាតានតឹងតបប្រមល់ហត់នឿយផ្សេងផ្សេងបាទបើទូបាយ័នទាំងអស់គ្នាណាបាទរយៈពេលពីម៉ោង2ដល់ម៉ោង4នេះអាចជួយរំលែកអារម្មណ៍តានតឹងបានខ្លះបាទទទួលយកនូវភាពសប្បាយរីករាយតាមរយៈការចូលរួមពីតារាកញ្ញា3ឌួងរួមជាមួយនឹងការចូលរួមពីបងប្អូនដែលគាត់ជាប្រិមិត្តគ្រប់គ្រងកម្មវិធីចេឆាចាប៉ិតណាស់មិនថាតែអ្នកដែរក៏ប៉ុងតាមដានទស្សនាគាត់ទស្សនាឲ្យគាត់សប្បាយទេសំបីតែយើងតាំងពីអ្នកជាពិធីករពិធីការនេះនៅពេលបានធ្វើកម្មវិធីក៏សប្បាយដែរមែនទេពេលខ្លះមកដល់ប៉ុងអញ្ចឹងមានអារម្មណ៍ថារៀងហត់នឿយដែរតែពេលមកដល់ធ្វើការសប្បាយហ្មងធ្លាប់ឯងមិនថាយើងចូលរួមកម្មវិធីនោះទទួលសប្បាយសប្បាយអញ្ចឹងដល់ពេលយើងទៅក្រៅអញ្ចឹងអង្គពូមីងគាត់ថានៅក្រៅឃើញនៅក្នុងទូទស្សន៍ឃើញទិសសប្បាយណានេះសប្បាយនៅក្រៅរឹកមែនអើយអត់ទេតែចឹងមែនរឹកគេគ្រាន់ថាពេលខ្លះគឺអារម្មណ៍ការងារដែរចាការងារដល់ពេលខ្លះយើងទៅក្រៅយើងអត់ដឹងនិយាយអីចេះតែនិយាយបបោថាយើងឈួតគាត់ថាគាត់ថាអីនៅក្នុងនិយាយកច្រើនទៅពេលនៅក្រៅនិយាយច្រើនអត់និយាយអញ្ចឹងដល់ពេលនិយាយច្រើនអីនៅក្នុងនិយាយច្រើននៅក្រៅនិយាយច្រើនទៀតកុលហូតចាអរគុណច្រើនហើយមុននឹងចូលជាមួយនឹងវត្តមានតារាកិត្តិយសនៅក្នុងសប្តាហ៍នេះអនុញ្ញាតអរគុណតំណាងឧបត្ថម្ភធំនិងអ្នកចូលរួមសកម្មការឧបត្ថម្ភដែលមានដូចជាបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានទឹកត្រឡាច Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តប៉ូគ្រីស្វែនភេសជ្ជៈផ្ដល់អ៊ីយ៉ុងនិងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេនៅប្រទេសជប៉ុនប៉ូគ្រីស្វែនផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងបាទគុណច្រើនដូច្នេះមុននឹងជួបនៅវិញ្ញាសាផ្សេងៗនៅវគ្គក្រោយយើងសូមបង្ហាញវត្តមានតារាកយុទ្ធទាំង3ឌួងសិនទី1សូមសម្លេងស្វាគមន៍បានអត់កំបានណាប៉ុណ្ណឹងមកស្អាតអត់មកស្អាតបងចាចាអរគុណសុខសប្បាយចាសុខសប្បាយបងសតិការសច្ចការសច្ចការចាអីដូចធំការជុលការមិនសប្តាហ៍ហ្នឹងចាមកតើសង្ឃឹមមិន%ដែរការថ្ងៃនេះសង្ឃឹម 70% បង 70% ចាចាគាត់ទៅដាក់បតមកបើកម្មវិធីកំាប់ម៉ាប់ហ្នឹងនឹងតែបកាយជ្រៀងហីអូយអត់ទេជួនណាបកាយជ្រៀងមែនតែដល់ពេលមកដល់លេងហ្គេមចឹងភ័យផងចង់ឈ្នះគេផងអីផងភ្លេចបដោអស់ចាអញ្ចឹងជូនពរជោគជ័យណា 70% ចាសូមជួយកាន់ទីកន្លែងបាទបន្តមានបានជួបវត្តមានតារាកយុទី1ហើយខ្ញុំសូមបង្ហាញវត្តមានតារាកយុទី2ជាបន្តមានតែសម្រាប់យើង
ึ่งบนดอยอ้อยจนลุกคลังมันึ่งมันเรียเรียงอ่อนดาดลืมจึงทับใจในทวีจันซื้อเรื่องนายกามชูบนนิ่งมันตวนมงดีจำชีวิตหรือผู้ป่าจำตรึงแต่จำบาปจำมันแม่นมนุษย์เกมันรอลังยืนยืนพูดได้ไอ้ได้ไอ้บาคุณจ้าจะเรียบสู้เกมันสลังยืนกมสลังเว้นเนาะสลังเนี่ยได้สลังยืนบาสำคัญสลังกี่มันเนี่ยไอ้มันเนี่ยบอกมันเนี่ยมันเนี่ยสลังมันเนี่ยอ๋อแปลปรู้เลยนะแปลสลังเกมมันเนี่ยมาย่อมมันเนี่ยจบเกมสลังยังไม่เชิญนัดอัดดังได้บ่อัดดังไม่เชิญนะถือปืนอัดดังนั่งเชิญแต่เชิญผัวรอกันอ้อจ้าสังคมมาพิโรยได้มาเตอร์ผัวถัดดาราเกิดอยู่ยังตีมวยก็สังคมจัดสับพิโรยบ้าจะรอตระวิ้งสำหรับย่อมสังคมแต่ห้าสับพิโรยได้ห้าสับพิโรยดูดากวัดชีดาราจำเรียงอ๋อย่อมแมนดาราจำเรียงเชื่อธรรมบอสนั่งกุดอ๋อเจ๊บอสเกมมันสลังยังเต้ไหมนั่งบ้าเชื่อธรรมบอสเห็นปีชนะไหมอ๋อจะล้อมตมใจตาบอดตมใจเกินจริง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 ว่าก็เหาะจ้าบ้าโอเคขอบคุณจังยามันชมจุดโปรตัวบ้านจุดเจนสัปดาห์นี้นะสมเจนการตีกันไลน์บ้านแล้วชิมต่อที่สมเจนจูบวอตเตอร์เมนดาราก็อยู่ที่ใบเมื่อทลองตรอมและงงปรุสไนดังทาดับเลยตัวได้ใต้จันทร์จะเจอรังรู้มันท้อยกรอยของรู้ของลมแบดูงอ้อยสบายชื่อจำวันหนึ่งซ้ำหายอ้อยตายไม่สันขบายมองโดยเกลียดดำช่วยคลุดไอเนื้อบอกว่าห้องคลุดไอก่อนเธอบาปเก๋จ้าเป็นโจตัวบังบาปเก๋โอเคจิมิสัวจ้าสบายเนาะบ้าสบายสอกมองเธอมองถึงวิ่งไหมสอกด้วยกันเนี่ยช่วยเอาให้บ้าสายเก๋รอดติดบ้าช่วยลอยโจฉับๆบ้าบ้าช่วยโจแล้ววันเอาไปกินละช่วยนั่งช่วยช่วยช่วยยังไงช่วยโจแล้วกันกันยังจ้าสำหรับรักกันอยู่ติ๊กใบสักคำหมันเพื่อรอยได้เก๋สักคำจัดซับไปเหมือนใครฮาซับย่อมสมการสับเพริ่ยหมอโอ้ว้าวเลิกตีมวยพ้องบอจ้าเลิกตีมวยสับเข้ามาคู่กันติ๊กเนาะจูเจียบาการจูเจียแบบนี้บริษัทประดามมุนทะเลอันนี้บอกผัวไอ้ดังท้าอัพชนะมันใต้ต้องสังเข้ามาเชิญตรมตรึนี่ไอ้จูเจียการตั้งชัดมวยเชี่ยววิ่งจมูกดีเพรสเซนตรมตรึอากรนะจุนปอเอาไอ้ตัวบ้านจงใจผัวทายาสังเข้าโปรจิงเกย์อากรจันทร์สมสนางล้อสมจินการตีกันไรดาราก็ยุติแบบใบในกรงสัปดาห์นี้คือมีดาราจุ่มเรียงให้นั่งดาราสัมไดโจมเนี้ยบาปตาจะสไตล์เลวิญญาณจุดบุตรงเชื่อมมันประกอบฐานะจุ่มเรียงอายุรบประตูบานพวกดาราสัมไดอายุรบประตูบานไตเต้ตอนดังเต้จ้าโดยชนะแวะกลางหนังบานโจมจมูกนวิญญาณตีมวยไปในอัญญาสำหรับบันไตสันระวังอ่ะโอ้ยวลมกนะมากะมีประสบการณ์ปุ๊บน้องกาปันตาชิ้นสวรรค์ต่อรอมถึงอันนี้มากะจำนวนสมาร์ทไลท์น้องกาปักบอกกลุ่มกันลักษณะหนึ่งคู่กระบาดออกกันแต่คว้าหับมากะสปอร์ซาร์เทโตรินรอยาเจลี่หนึ่งยันสันเล็กมุ้ยปีโปรเตโคเรมากะเลือกไปเพจแกะเพิ่มกำลังย้ำตึกพลายเชอร์เฟรซีดำใบปอบติซอดทำไมดอกอ้อจ่า
ទឹកដមផ្លែឈើស្រស់ស្រស់ពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% ចាប់ផ្ដើមថ្ងៃថ្មីដោយញ៉ាំពូការីស្វេតព្រោះជាតិទឹកក្នុងរាងកាយអ្នកអាចបាត់បង់យ៉ាងឆាប់រហ័សតាមរយៈសកម្មភាពប្រចាំថ្ងៃហើយការញ៉ាំទឹកធម្មតាតែម្យ៉ាងមិនគ្រប់គ្រាន់ទេពិសេសពេលអ្នកបែកញើសច្រើនរាងកាយអ្នកក៏បាត់បង់ជាតិទឹកអស់ច្រើនផងដែរដែលអាចបណ្ដាលឲ្យអ្នកខ្សោះជាតិទឹកពីក្នុងខ្លួនជាតិទឹកក្នុងរាងកាយសំខាន់ណាស់ក្នុងការជួយសម្រួលចរន្តសរីរាង្គក្នុងរាងកាយអ្នកហើយពូការីស្វេតមានលក្ខណៈស្រដៀងជាតិទឹកក្នុងរាងកាយអ្នកដែរពូការីស្វេតអាចជួយបំពេញជាតិទឹកក្នុងរាងកាយអ្នកបានឆាប់រហ័សជាងទឹកធម្មតាពូការីស្វេតត្រូវបានផលិតឡើងដោយក្រុមហ៊ុនផលិតទឹកសេរ៉ូមក្នុងប្រទេសជប៉ុនវាអាចជ្រាបចូលទៅក្នុងរាងកាយអ្នកបានយ៉ាងឆាប់រហ័សនិងថិតនៅបានយូរជាងទឹកធម្មតានៅពេលអ្នកខ្សោះជាតិទឹកពីក្នុងខ្លួនញ៉ាំទឹកធម្មតាតែម្យ៉ាងមិនគ្រប់គ្រាន់ទេសូមញ៉ាំពូការីស្វេតញ៉ាំពូការីស្វេតជារៀងរាល់ថ្ងៃដើម្បីបំពេញជាតិទឹកនិងអ៊ីយ៉ុងដែលបាត់បង់ក្នុងរាងកាយអ្នកពូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងពូការីស្វេតតែញមកហ្នឹងតែញមកញ៉ាំខ្លួនឯងឬក៏តែញប្រគេលោកតាលោកតាចែកគេលេខអូលោកតាចែកប្អូនអរគុណច្រើនលេខកូដគឺមានលេខ CCBD គឺពិតជាត្រឹមត្រូវជាប្រាក់រង្វាន់100លានរៀលពីខារបាវចាជូនដល់បងប្អូនប្រុសឆោមសងអ្នកដែលត្រូវរង្វាន់ថ្មីស្រឡាងរបស់យើងនៅខេត្តកំពង់ចាមសូមអបអរសាទរចាប់ព្រឹត្តិការណ៍ទស្សនិកជនសូមចំណាំឲ្យបានច្បាស់ជាវខារបាវណាដែលមានអសរខ្មែរនៅលើសំបកកំប៉ុងខារបាវមានរង្វាន់ជាច្រើនដូចជាទឹកប្រាក់100លានរៀលចំនួន60រង្វាន់ម៉ូតូចំនួន60គ្រឿងទូរស័ព្ទ iPhone ចំនួន60រង្វាន់ព្រមទាំងរង្វាន់ខារបាវមួយកំប៉ុងរាប់លានកំប៉ុងទៀតសម្រាប់សញ្ញាសម្គាល់ផ្សេងៗនៅលើសំបកកំប៉ុងគឺគ្រាន់តែជាសញ្ញាសម្គាល់របស់រោងចក្រផលិតកំប៉ុងតែប៉ុណ្ណោះក្រុមហ៊ុនកំប៉ុងតែរងចាំវត្តមានរបស់លោកអ្នកជាអ្នកឈ្នះជាបន្តបន្ទាប់តាជំនួសចាក់ឈ្មោះដែរចាន់ជំនាញចាបងស្រីប្រមត្តរទេសនៃកជននេះគឺជាប្រាក់រង្វាន់1លានរៀលជូនដល់បងស្រីនិងបងប្រុសអ្នកដែលតាំងខារបស់ច្រើនហើយសារជាងគេទី1ប្រចាំភូមិរាងក្រោមសូមអបអរសាទរប្រវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអស់កម្លាំងណាញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជែលលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈហូមកម្លាំងLike Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New Freshy Winter Melon Freshy Cool ប្រិមត្តរតសិជនទីក្រុមស្វាកុមកានមញិសាទី1ចាសទស្សនិកជនទាំងអស់គ្នានៅក្នុងវគ្គនេះសភាគមវិញ្ញាសាទី1គឺតម្រូវឲ្យបេក្ខជនចាសសំតុកគឺតារាកែយកទាំង3រូបរួមជាមួយនឹងដៃគូរបស់គាត់គឺចុចប៊ូតុងច្រៀងបាទវិញ្ញាសាចម្រៀងនេះគឺអាស្រ័យទៅលើការស្ដាប់ភ្លេងបាទព្រោះតែបើសិនជាកាលណាយើងចុចប៊ូតុងហើយត្រូវតែច្រៀងឲ្យបានយ៉ាងហោចណាស់ក៏មកកថាខណ្ឌដែរចាសបើសិនជាយើងចុចហើយយើងច្រៀងអត់បាន
bắt tụ để dương miến thử cắt hay bà sơn dương ăn miến thử tia kì chẳng sao style mình tới bà sơn là cái nào dương chọn hai ba giờ chơi được mình bán nữa cha đôi giờ đà ra cái vô khoa chẳng còn đập lên còn đang tập còn chơi bà ăn sơn tay còn đang tháp bọt nắng bọt ấy cho ba hay nó về còn chơi tới bà sơn giờ chơi chiến thử cắt tận tụ chơi chẳng bà sơn giờ cho ba cùng chơi tạm đó lo chiến ở con chơi một đường chung là ca vừa cùng với chơi đó sport swing pi đà ra cái vô luôn chơi một đường đại cùng bà con ở con nằm chơi ôm thâm lên cam thi nên sạc ca là biết đối chi bà cả sugar gì miền chơi score 100% đại nét chứng minh tương đối và có ai phân công lang bàn ទឹកប្រឡាយ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តប៉ូគ្រីស្វែនពេទ្យសជ្ជៈផ្ដល់អ៊ីយ៉ុងនៅបំពេញចិត្តទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេនៅប្រទេសជប៉ុនប៉ូគ្រីស្វែនផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងចាអរគុណហើយវិញ្ញាសាទី1នេះសូមអញ្ជើញចាតារាកិត្តិយសទី1រួមជាមួយនឹងដៃគូបាទសូមជើញមកខាងមុខចាសូមជើញមកខាងមុខចាជំរាបសួរសួរកាឆ្លេះឆ្លាមកកាចង់ឈ្នះគេពេកយកបងមើលគេមិនតាន់ឲ្យច្រៀងសររត់តនីរត់តនូចាបាទជួយខ្ញុំបាទឈ្មោះមករាបងមករាមកពីម្ដុំណាមកពីម្ដុំណាខ្ញុំមកពីតាខ្មៅមកពីតាខ្មៅមករាមកម្នាក់ម្នាក់ឯងឬក៏មានគ្នាមកមួយពីរនាក់មិត្តភក្តិពីរនាក់មិត្តភក្តិណោះចាបើតែសឹកមក100ពេញធំ 70% 70% កលេសទៅមើលដៃគូទីមើលបធូរដៃឬក៏មិនបធូរទេទៅឲ្យខ្ញុំឈ្នះទៅអត់តន់ដឹងហើយសំខាន់ដឹងតបតណាខ្ញុំចេះខ្ញុំចុចឯងដឹងទេស្អាតប៉ុណ្ណឹងហើយអត់បធូរឲ្យទៀតអកូនមកសុំអញ្ជើញបាទហាមលងសម្រស់ស្រីស្អាតអូចាណែមកចូលខាងក្រោយនេះស្រួលចុចដឹងអត់ទេកាមកឆ្លេះឆ្លាមមែនទេវៃវៃចង់ឈ្នះខាងនេះទៅខាងនោះទៅឥឡូវមុនចាប់ផ្ដើមប្រកួតបតជំនាញសំជ័យភេជ្ជៈមួយកំប៉ុងម្នាក់ចាចាញ៉ាំបានអីក៏បានដែរចាបានដែរអូយបញ្ញាប់មែនតើបានឈីហងសំឈីមួយខាងនេះមិនមែនបញ្ញាប់យកបន្ទប់ផ្សេងផ្សេងទឹកចាប់ផ្ដើមណោះត្រៀមទាំងអស់គ្នាណាចាបើសិនជាច្បាស់ចាំចុចប៊ូតុងអូខេចាប់ផ្ដើមនៅបតជំនាញទី1ដារ៉ាគេយោទៅមួយสนนั้นกบายคลีอ๋อเนี่ยกอบตรสนหามวยนี้ชื่อจังกรงเวลีสมโตปุ่มเงได้สรลันบอบ้าอบอสัตว์บ้านมวยประตูให้ถนอมมาหล่อถนอมจ้ะถนอมเจ็ดถนอมสนัยอักกอนอะไรนี่บรรโตชมัยบัตรจำเรียงตีปีมันได้กันชีไว้นั่งเนี่ยตาเชียร์ในสายหรือเชียร์กัมปีตรายกรอมกรีบรู้สายบองเมียนเกชระในฉันคลวนเกชระนั้นยังมาดองมาดองจองโจมุกนะจมน้องเอาได้สายโอนังบองสับสអបអរសាទរបាទមួយស្មាចាពីរអ្នកបានហើយតែចៃបន្ទុករៀងខ្លួនចាអូខេសមួយបាត់ទៀតចាបន្តជាមួយនឹងបាត់ចម្រៀងទី3. Don't worry, no small.
คือเดินสมตรงชมนูเอาสองสะเกเธอมนุษย์หล่อก็ตรมชูเอาปีรู้เกดอหล่อปนตายเกมันอาจสนายหาช่วยจับอ้อนบ่บัวบ่งโจรู้จีมุดอ้อนสมช่วยบ่งสมตายคอนสนายหาจองบันชีเกบันเตบ่บ่งสมអាអបសាទរយាយតាមនេះបទូដៃមកបទូតែយើងស្ដាប់បន្តយើងចុចអត់តនគេទេចាឥឡូវបាន3បតហើយបន្តជាមួយនឹងបតចម្រៀងទី4តាទីปีสมาก้าแม่งบอสนักเตะยมฉลองสมานบอสได้เกมไหมหอนักเคยมองมาจุดใหญ่แต่จังชนะเกมเป็นยี่หอนักบอสนักเคยมองจังชนะเป็นอกรน่าแล้วจ้าบรรโตชมวยนักบอสจำเรียงตีพรำចាំអូនមានសិនណាចាំចូលទៅដល់ចាអរគុណឥឡូវនេះបន្តជាមួយនឹងបទចម្រៀងទី6ទៀតជឹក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 តែឆ្កែរមមកបើខ្ញុំចលោតហោះស្ទូទៅរមក្រន់តែឆ្កែរមមកបើខ្ញុំចលោតហោះស្ទូទៅរមក្រន់តែឮកូនសៃក្រូស្មានដល់ភ្លេងខ្ញុំស្ទូទៅរមក្រន់តែឮកូនសៃក្រូស្មានដល់ភ្លេងខ្ញុំស្ទូទៅរមក្រន់តែឆ្កែរមមកបើខ្ញុំចលោតហោះស្ទូទៅរមក្រន់តែឥឡូវចា6បាត់បានបញ្ចប់ហើយស៊ូវិញតារាគេយល់មិនបានបានបន្ទុកដល់ខ្លួនឯងអត់2អូខ្ញុំមកស៊ូវិញស៊ូវកាយហ្នឹងបានបានបន្ទុកមិញខ្ញុំមិញដូចមើ4មក4ច្បាស់អត់ច្បាស់អត់ច្បាស់តែបានតែ2ស្មើទេ4អូខេអរគុណមានពាក្យបើដែរមុនជម្រាបលាចាអញ្ជើញចាមានពាក្យពេចន៍អីចង់ប្រាំផ្ញើដែរជាពិសេសសូមខ្ញុំសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីហើយនឹងសូមអរគុណដល់ខាងទូទួលពរវយ័នដែលឲ្យខ្ញុំមានឱកាសឡើងលេងហ្គេមក្នុងកម្មវិធីនេះផងដែរបាទចាអត់អរគុណខ្ញុំទេបងខំឲ្យចាញ់ហើយក៏អរគុណបងបងពិធីករទាំងពីរផងដែរបាទចាអរគុណដល់បងប្រតិចូលរួមណាអរគុណច្រើនហើយសម្រាប់បានជួយពរសុខភាពល្អសុំជើញសុំជើញអរគុណការទទួលបាន4បន្ទុកណាចាអរគុណហើយសម្រាប់បានជួយកាន់ទីកន្លែងសម្រាប់មកផ្លែសិនយើងរងចាំមើលតើគូបន្ទាប់អាចរកបន្ទុកខ្ពស់ជាងហ្នឹងឬក៏តិចជាងហ្នឹងចាអញ្ចឹងជាបន្តសូមអញ្ជើញចាតារាកាយុទី2រួមជាមួយនឹងដៃគូបាទវាសួរបងស្រីចាជម្រាបសួរចាបងស្រីឈ្មោះគេដែរគុនធាបងគុនធាមកពីម្ដុំណាដែរមកពីខាងរស្មីកៅបងខាងរស្មីកៅណ៎អូតែចិត្តគ្នាអត់ចាដែរជួបមុខគ្នាអត់ចឹងអត់ដែរជួបអត់ដែរទេ
ดาราเกิดยุติถุงซึ่งปวดไม่กับพลายสนวนไหมเนี่ยจะบอสได้คนเทศสะคมทายกบ้านประมาณประตูได้ขนมแหวนนี้บ้านใบบ้านใบเนาะใจคริสต์มาสเนาะมันใบกับใบฉนันคะเนี่ยเจ้าบ้านใบประตูสมาชิกใบเพริ่ยใบเพริ่ยย่อยเก้จ้าโอเคแล้วจงจีบกันที่กันไล่บ่าเตรียมประยุทธ์บ่ามุ่งหนึ่งประยุทธ์บ่าตามไปยะจดบุตรองเชียงสมชื่นเชิญเพจเออเสียจำมือคนนี้ด้วยนะคลาดคลาดแต่เจ้าคนนี้แต่เจ้าคนนี้บ้านนี่ปีนั้นนี่จ้าเจ้าบ้านจำเรียกไม่เป็นมวยบ้านคนนี้นะอัดไอ้ได้จัดตาใส่กาวเหมือนเลื่องจัดนะเอาได้ใจเลยนะบักไฮนะโอเคเตรียมบัตรจำเรียงตีมวยสุดตะเจตมาบอดมีปิจิชรานតែគ្មាននាងចរចាជីវិនអាយកាគ្មានអ្នកណាយល់ចិត្តខ្ញុំបានចូលក្នុងជីវិនតែមិនបានចូលទៅក្នុងបេះដូងអារម្មណ៍គ្មាននាងលូមានតែនាងទុំចោលមើលថែខ្លួនផងមិនមែនក្មេងទៀតលែងមានខ្ញុំហើយគ្មានអ្នកឲ្យអ្នកធុញទេបាទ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 ឈៀងចាស្ដាប់នេះអត់ដឹងតែអឺលោករិតស្ដាប់ហើយនាងសង្កេតសង្កោចថាបាត់ជំនាញបានសម្លេងបាន No ភ្លេងពីរោះចាមួយទៀតតែពីនោះអត់ចូលគ្នាឈៀងអត់តាន់បាទសម្លេងផ្សេងភ្លេងផ្សេងតែសម្លេងបងធ្ងន់ល្អធ្ងន់ល្អប៉ុន្តែសម្រាប់បងណូបាទអរគុណបាទជូនពរសំណាងល្អអរគុណបន្តជាមួយនឹងបទចម្រៀងទី2ចិត្តធ្នមហ៎ดวงที่เกินทิมจะสนายดวงพระท้องมีเมียอ้อยบองรุ่นพรีสมรักนี่เพลงเป็นพิบาลนั่งบริยายสมรับเตยจรในทาบบาประหยัดติดแบบคอยចេះដែរប៉ុន្តែដល់ចុចទៅលែងចេះវិញអញ្ចឹងមិនថាប្រយ័ត្នតិចព្រោះយើងអត់ច្បាស់យើងជិះអត់បានឥឡូវសំខាន់សួរចេះបាញ់បត់ហ្នឹងចេះអត់ទេចេះប៉ុន្តែចេះរ៉ូហ្វ្រាំងចេះដែរតែចេះពាក់កណ្ដាលអរេនេះបត់ពិសោធន៍ណាយើងប្រយ័ត្នចុចវគ្គក្រោយខាតខ្លួនយើងណាឥឡូវមិញមានមួយហ៎ចាឥឡូវកាត់ហើយកាត់មួយសល់0បាទឥឡូវ0ទល់នឹង0បងស្រីមានសង្ឃឹមឡើងវិញនៅបានភាគរយបាន5វិញនៅ30%នោះឡើង30អូខេទៅបន្តបាត់ចម្រៀងទី3ទៀងស្ដាប់ចង់ស្លាប់ខ្លួនតារាគេយល់ជាមួយនឹងតែគូក៏សលេងនេះខ្សោយបាក់ស្ដាប់អរេដោយសារបទចម្រៀងនេះមានវរដល់បើជុំបងស្រីរៀងសំតិចតិចចាំទៀងស្ដាប់សលេងជាងអូខេយ៉ាងណាមិញត្រូវហ៎ខ្ញុំទៀងស្ដាប់ហើយអត់ទេចាបន្តជាមួយនឹងបទចម្រៀងទី4
សួរបួលចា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 បងជាងអើយជួយជួយជួយទៅរត់ទួខ្ញុំផងពេលមើលទៅឆ្លងស្រាប់តែភ្លឹបលែងឃើញអីទើបតែទិញសំទើបតែហើយស្រប់ថ្មីថ្មីខ្ញុំសង្ស័យសង្ស័យទៅឆេះអ៊ីសេតែមួយដឹងហេតុអីក៏ឆាប់ឆេះម្លេះបាទអបសាទរបាទបានណាមួយវិញណាមួយស្មើគ្នាហើយឥឡូវនេះចាប្រយ័ត្នប្រយែងមែនតើទៅព្រោះថាយើងមានតម្រាក់មួយទេបន្តជាមួយនឹងបទចម្រៀងទី5គឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវនៅពេលណាដែលយើងអត់ចេះទាំងអស់គ្នាយើងកុំចុចដឹងអញ្ចឹងមិញចុចប៊ូតុងជាខ្លួនឯងបលិការមិញស្ដាយអត់មានប៊ូតុងចុចគេទេអរគុណឥឡូវសោមកបោះជំនាញចុងក្រោយណាទៅបានមួយស្មើទេប្រឹងប្រែងទាំងអស់គ្នាបោះជំនាញទី6សុំជួយចុចតែអត់ចេះបងនឹងចប់ហើយណាអរជុំគ្នារីករាយសប្បាយចិត្តសប្បាយចិត្តចូលរួមឲ្យស្និទ្ធចូលចិត្តកុំឲ្យមងសៅឲ្យមងសៅយើងរួមតាមលេងតាមលេងអត្រៀតជុំជ្រៅថ្ងៃនេះថ្ងៃសៅជាថ្ងៃជុំสอมรับได้ไทเปอาลาปิยายายาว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 าปิยาวาวาวาอาลาปิยายายาอาลาปิยาอาลาปิยายายาอาลาปิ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 ยาโอ้ยปิអបសាទរទីបំផុតការជំនះឧបសគ្គបាត់ជាមួយ6បាត់រាប់បាន2ចា៎អូខេអូនស្រីទទួលបានមួយបន្ទុកមួយបន្ទុកបងស្រីមានពីពេកវាដែរខ្ញុំអរគុណទៅដល់ស្ថានីយ៍ទទួលបាយ័នដែលបានចែកខ្ញុំមកឲ្យអរគុណដល់បងធីការចា៎អរគុណច្រើនអរគុណបងអរគុណបងស្រីចា៎អរគុណជួយផ្សព្វផ្សាយជំនះនាការក្រោយអរគុណរ៉ាកេតយូទទួលបាន2បន្ទុកបាក់គេណាបន្ទុកມັນតន់មានណាអាចរមបានលើសពី2ទេចាតារាគេយកទី3អេទី1មិញបាន4ណា4ហើយ4បន្ទុកចាគាត់បានបន្ទុកខ្ពស់ជាងគេបាទអញ្ចឹងទី2បាន2អញ្ចឹង 50% ម្នាក់ចាអរគុណឥឡូវយើងបន្តទស្សនាជួបជាមួយនឹងគូទី3ចាជម្រាបសួរសុភាពបងចាឈ្មោះគេណាបាទអីសក់ពណ៌សក់ស្វាយបាទមកលើកនេះគីឡូធ្ងន់ជាងមុនចាមកទៅផៃជាសង្ឃឹមធ្ងន់ជាងមុនដូចគ្នាចាឈ្មោះគេណាអូនអឺខ្ញុំឈ្មោះបញ្ញាបុត្របងបញ្ញាបុត្រចាសង្ឃឹមហ្មង100%ណាដៃគូរបស់យើងស្អាតស្អាតមើលអនុក្រួយគាត់ផងសង្ឃឹមតិចបានបង 90% បានអូស្មើគ្នាចាសល់10អូស្អាត 90% ដូចគ្នាតាចាសក់លៀបមកហាងណាលោករត់ចង់ទៅលៀបដែរយល់ហ្នឹងឯងអត់ពណ៌ពណ៌ក្នុងដីសម័យចង់ទៅលៀបដែរចាំខ្ញុំប្រាប់ប្រាប់លេខទូរស័ព្ទចាសុំអញ្ជើញចាំមុនចាប់ផ្ដើមបទចម្រៀងចាសុំអញ្ជើញភេទជាម្នាក់មួយកំប៉ុងអូខេអញ្ចឹងយើងបានឃើញគំរូហើយណាបាទបើសិនជាបទចម្រៀងណាអត់ច្បាស់យើងកុំចុចបាទដើម្បីកុំឲ្យខាតឥឡូវត្រៀមបទចម្រៀងទី1
ังรีบรวมจับปีเป็นนาครวนตายรังทาปีอดลูใจนึกมะมนเกตั้งปีนักรอชมาแต่สายทาโตจันเปลมังเจรู้มันได้ตุ้มเนคือบ้านได้แต่ตามมือปีกระอบสัตว์จ้าก็ตัวแต่ชั้นตัวแต่เจนกลายเชียวมันก็จอดอยู่โอเคแล้วบ้านมุ้ยโซนไหนบ้าจ้าบ้านโตจะมวยนักบอลจะเรียงตีปีលោករត់ចុចទេស្ងួរច្បាស់អត់ចុចនេះចុចអត់ច្បាស់អត់អត់អត់ច្បាស់ហោរឿងវិញអត់ច្បាស់ណាស់ចុចគេអត់ទៅចារំលងបាត់ទី2គឺអត់មានអ្នកចុចបន្តទេឥឡូវនេះបន្តជាមួយនឹងបាត់ចម្រៀងទី3អេច្បាស់មែនបាត់ចេញភ្លាមចុចភ្លាមបាត់នេះស្ដាប់ទាំងព្រឹកទាំងថ្ងៃមុនចូលគេងក៏ស្ដាប់ដែរចឹងហ៎ខ្ញុំសូមបញ្ឆោត្រឹមនេះដោយសារតែឥឡូវខ្ញុំជួបនារីត្រូវកាន់ដៃរួមផ្លូវកំដងទុំបីជាមានគេប្រមរឿងអតីតអ៊ូលអាប់នេះជាមនុស្សល្អមិនល្អបច្ចុប្បន្នខ្ញុំសាងស្នេហ៍ស្មោះសរមិនស្ដាយក្រោយឡើយដែលខ្ញុំរីអបសតចាឥឡូវនេះទទួលបានមួយបន្ទុកស្មើគ្នាហើយចាបន្តជាមួយនឹងបទចម្រៀងទី4ទីទី1បាទបន្តទៅបទចម្រៀងទី5ខ្ញុំស្រឡាញ់ស្រីតូចច្រមកសំដួញចង់កែរៀបស្ទួយឲ្យខ្ញុំអោចារំឆាយឆាយឆាគ្មានអ្នកណារំដោអបសាទោពីស្មើពីស្មើឥឡូវនៅតែមិនបត់ចុងក្រោយទេធ្វើមិនទៅដើរនេះយកបន្ទុយបានណាដើរនេះយកណាបន្ទុក្នុងនោះមានលុយចាហ្នឹងហើយបត់ចម្រៀងទី6
ើយហើយតាអូខេឥឡូវបទចម្រៀងគឺថា6បទបានបញ្ចប់ហើយរំលងតែបទចម្រៀងមួយមួយបទទេចាតារាយុរកបាន3បងប្រុសរកបាន2ចាមានពាក្យពេចន៍អីប្រាប់ផ្ញើចុងក្រោយដែរបាទអរជាចុងក្រោយអរគុណដល់ស្ថានីយ៍ទទួលបាយ័នដែលបានបង្កើតកម្មវិធីសប្បាយៗនិងអរគុណបងទីក៏ទាំងពីរអរគុណច្រើនតារាយុផងដែរអរគុណចាអរគុណច្រើនអូនចាអរគុណកុំភ្លេចណាកុំភ្លេចលេខទូរស័ព្ទលៀបតាមសក់អរគុណតារាយុឲ្យសម្រាប់បានទទួលបាន3ពិន្ទុអបជាបាទបន្ទាប់ពីបានជួបនឹងការប្រកួតប្រជែងរវាងតារាកយុរួមជាមួយនឹងដៃគូរបស់គាត់ទាំង3ក្រុមបានបញ្ចប់ហើយពិន្ទុបណ្ដោះអាសន្ននៅក្នុងវគ្គនេះតារាកយុទី1រកបាន4ទី2រកបាន2ទី3រកបាន3ចានៅក្នុងវគ្គក្រោយលោកអ្នកនឹងបានជួបជាមួយតារាកយុនៅក្នុងវិញ្ញាសាទី2ពេលនេះអនុញ្ញាតសម្រាប់បន្តិចសិនញ៉ាំទឹកផ្លែឈើ Freshy ដើម្បីបបពិសោធន៍ថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើ Freshy ពីផ្លែឈើពិត 100% ចាប់ផ្ដើមថ្ងៃថ្មីដោយញ៉ាំពូការីស្វេតព្រោះជាតិទឹកក្នុងរាងកាយអ្នកអាចបាត់បង់យ៉ាងឆាប់រហ័សតាមរយៈសកម្មភាពប្រចាំថ្ងៃហើយការញ៉ាំទឹកធម្មតាតែម្យ៉ាងមិនគ្រប់គ្រាន់ទេពិសេសពេលអ្នកបែកញើសច្រើនរាងកាយអ្នកក៏បាត់បង់ជាតិទឹកអស់ច្រើនផងដែរដែលអាចបណ្ដាលឲ្យអ្នកខ្សោះជាតិទឹកពីក្នុងខ្លួនជាតិទឹកក្នុងរាងកាយសំខាន់ណាស់ក្នុងការជួយសម្រួលចរន្តសរីរាង្គក្នុងរាងកាយអ្នកហើយពូការីស្វេតមានលក្ខណៈស្រដៀងជាតិទឹកក្នុងរាងកាយអ្នកដែរពូការីស្វេតអាចជួយបំពេញជាតិទឹកក្នុងរាងកាយអ្នកបានឆាប់រហ័សជាងទឹកធម្មតាពូការីស្វេតត្រូវបានផលិតឡើងដោយក្រុមហ៊ុនផលិតទឹកសេរ៉ូមក្នុងប្រទេសជប៉ុនវាអាចជ្រាបចូលទៅក្នុងរាងកាយអ្នកបានយ៉ាងឆាប់រហ័សនិងថិតនៅបានយូរជាងទឹកធម្មតានៅពេលអ្នកខ្សោះជាតិទឹកពីក្នុងខ្លួនញ៉ាំទឹកធម្មតាតែម្យ៉ាងមិនគ្រប់គ្រាន់ទេសូមញ៉ាំពូការីស្វេតញ៉ាំពូការីស្វេតជារៀងរាល់ថ្ងៃដើម្បីបំពេញជាតិទឹកនិងអ៊ីយ៉ងដែលបាត់បង់ក្នុងរាងកាយអ្នកពូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ងប្រវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញអូយអស់កម្លាំងណាញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេកជាក់ពឹងកម្លាំងយ៉ាអូខែមករាឆ្នាំ2019នេះតទៅខារបាវចៃរង្វាន់ច្រើនជាងមុនធំជាងមុននិងអស់ចារជាងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទ iPhone 8 60គ្រឿងនិងខារបាវរាប់លានកំពុងតាមទៀតផងអ្នកសាំងសាចំនួន5នាក់នឹងទទួលបាន1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់ខារបាវជួយកែប្រែជីវិតរបស់លោកអ្នកខ្លាយជាមហាសេដ្ឋីភ្លាមៗខារបាវអ្នកតស៊ូដ៏អស់ចារមត្រូវតែស្គងទីក្រុងស្វាកុំបកានវិញសាទី2ចាស្វាកុំបកានវិញសាទី2គឺចាវគ្គនេះតម្រូវឲ្យតារាកិត្តិយសរួមជាមួយដៃគូគាត់ផ្លុំពេតប៉ោនអាកំប៉ុងដោយរស់សប្តាហ៍ដែរចាយកពីតុកខាងនេះយកមកដាក់តុកខាងនេះចាហើយផ្លុំពេតប៉ោនដើម្បីបតិយកកែវផ្លាស់ទីមកកន្លែងមួយទៀតចាបាទអញ្ចឹងរយៈពេល2នាទីបាទបើសិនជាធ្វើរួមគ្នាបាទកែវ2យើងឲ្យមកបន្ទុកចឹងកែវយើងទាំងអស់គឺមាន20បាទស្មើនឹង10បន្ទុកបាទអញ្ចឹងបើសិនជារកបន្ទុកបានកាន់តែច្រើនឱកាសបើកប្រាក់លានពីកម្មវិធីក៏មានច្រើនដូចគ្នាចាអរគុណច្រើនមកនឹងជួបជាមួយនឹងវិញ្ញាសាទី2អនុញ្ញាតអរគុណនៅឧបត្ថម្ភធំនិងអ្នកចូលរួមសកម្មឧបត្ថម្ភដែលមានដូចជាបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានទឹកត្រឡាច Freshy ឆ្ងាញ់
្រស់ស្រាយត្រជាក់ចិត្តប៉ូគ្រីស្វែនភេសជ្ជៈផ្ដល់អ៊ីយ៉ុងនិងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេនៅប្រទេសជប៉ុនប៉ូគ្រីស្វែនផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងអូខេអរគុណច្រើនឥឡូវនេះសម្រាប់អ្នកដែលមានបន្ទុកខ្ពស់ជាងគេលេងមុនគឺតារាកញ្ញាទី1សុំជើងដៃគូចាជម្រាបសួរម៉ាប់ឡើងខ្ជូតណាចាម៉ាប់ម៉ាប់ម៉ាប់ចៅអូនស្រីឈ្មោះគេដែរខ្ញុំឈ្មោះបណ្ដូលថ្កល់វលៈបងឈ្មោះគេបណ្ដូលថ្កល់វលៈបណ្ដូលថ្កល់មាសខ្ញុំស្ដាប់មកលោករិទ្ធនៅចិត្តស្ដាប់ឲ្យបានមើលឈ្មោះគេបណ្ដូលថ្កល់វលៈថ្កល់វលៈលក្ខណាថ្កល់វលៈបាទបណ្ដូលឈ្មោះថ្កល់វលៈណាចាវលៈប៉ាកែផ្លុំបែតប៉ោងអត់តែរឿងនឹងដូចសំតប៉ាកែផ្លុំចោលច្រើនសិក្ខាមាន20050%តារាកញ្ញា50%ទៀត100%ណាអូខេសូមជួយកាន់ទីកន្លែងកាន់ទីកន្លែងស៊ូស៊ូចាប់ផ្ដើមពីតារាកញ្ញាមុនណាត្រៀម1 2 3ចាប់ផ្ដើមការសួរបួលសាលូវភ្នែកយ៉ាប៉ែមិន2នាទីតចាប់ផ្ដើមលលឿនទៀតប្រឹងទៀតតិចទៀតប្រឹងឲ្យបោតិចទៀតជាប់កំប៉ុងអូខេទុកមកជាប់ទុកចោលជាប់មួយបធូរតិចតិចតិចអូខេអូលឿនបងស្រីបងស្រីវលាក់ហើដាក់ត្រួតលើគ្នាកុំឲ្យដួលណាធំធំបងធំធំហើអូខេចាប់បានតារាកត់យកបន្តទៀតទៀកកាត់អឺពុជហាអូខេអត់ខ្លាំងអត់ខ្លាំងខ្លាំងទៀតខ្លាំងទៀតអោះមកមួយវាលឿនឡើងទៅវាលាចិត្តអស់ហើយលឿនលឿនអោឡឡាចាឡឡាអូយបាញ់តោះទៅលេងយ៉ាងចិត្តអស់ហើយទៀតមកហើយឡើងហើយឡើងទៀតទៀតគាត់បានធ្វើឆ្នាំណាស់នេះអរេអុយមកខ្ញុំលំមិនចូលមកចាំផ្លុំបែបកំ្លែងទៅអុយចុះចាញ់ហ្មងចុះចាញ់ណាប្រឹងដែរតែបានតែមួយតន្ទុទេមានអារម្មណ៍មិនដែរកាមានអារម្មណ៍សោកស្ដាយសោកស្ដាយណាស់ឈឹមពីវាឈឹមបានបន្ទុកឡើងច្រើនអូខេអរគុណចាសម្រាប់ការជួបរួមណាជួបមកឡើងចាការឲ្យសម្រាប់បានបាទអរគុណអ្នកការខិតខំប្រឹងប្រែងអស់ពីសមត្ថភាពរបស់តារាកញ្ញាទី1ក្នុងវគ្គទី2នេះគឺថារកបានតែមួយពិន្ទុប៉ុណ្ណោះបាទអញ្ចឹងចាំមើលគូបន្ទាប់វិញបាទអញ្ចឹងជាបន្តសូមអញ្ជើញតារាកញ្ញាទី3រួមជាមួយនឹងដៃគូហើយស្ដាប់ Where you go? Where you go?Go home. Home. តារាគេយកឯងមកមិនត្រូវឆ្លែឆ្លាត Where you from? I'm from Preveng. Preveng? អូ Preveng. Where you from? I'm from in Saramskou. Saramskou. You from in Saramskou? តែមិនដូចគេច្បាស់ណាស់មកដល់ដើរចូលខាងនេះមកអរេគេខ្ជិលសំភារចាសុំសំភារតិចណាសុំស្គាល់ឈ្មោះផងឈ្មោះគេបាទខ្ញុំឈ្មោះវិសាលចាវិសាលសង្ឃឹមបាន100%ដែរវគ្គនេះផ្លុំបេតប៉ោង90% អាសាផ្លុំបេតប៉ោងលេងឯងពីតូចធ្លាប់រហូតអូខ្លាំងហ៎អូខេចឹងសង្ឃឹមហ្នឹងណាអូខេចឹងសុំជួយទីកន្លែង
bà lấy chú mới nào win cái phân lên đai cu ấy bộ cây đai cu cái phân không đó là cây sập bữa sau chị đai cu lên giờ plong ắt chanh có từ một cái thổi đá à con chẳng tiêm nát plong tục bà lấy phần mà nào con ở đây đây bà xong để sao phim nghiêm ngặt bom pro số bốn á nơi này mình lại áp đặt play chơi sạt play gì đấy bà plong bị bong bà tiêm mười hai ba chấp rồi ta đã kết duyên môn lên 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 ba lên à ba nom tao nom ba ê xuống bôi vậy tao nói một đuôi tao mày đuôi à tao vậy lên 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 ok bóng pro bóng pro thì sao nom tao nom lươn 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 dạ lại mà hai tụi mày chuộp ok môi đang lấy thằng bay lấy thằng bay ok tao lót tụi mày lươn to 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 ôi lươn lên ây dạ lướt môi hai lươn ôn á cài sập biệt rồi ôn và cài sập biệt rồi và cài sập biệt rồi ôn cài sập biệt rồi cài sập biệt rồi cái gì bị rồi đâu thay mày đâu thay mày lâu một khắc tiết mau nàng à tụi mình cho lại đâu nóm cái nóm ổn nè bia ta ra cái vua su su la su la Navin phân thái tăng ngay mau lại thay mày ok, bóng pro, bóng pro, bóng pro, tiền, lên, tiền, tôi mới chụp, nhặt đuôi, số mười, lên, bóng pro, lên, bay về lấy trận áo hai, lên, đá cái chưa, lên, lại, mau, bay, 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 ok bà chào sắm chơi mặc đá nè thằng pi là xã ca kia ban mật chúng bà phật tụ đại rốt bán cứ miền muối phí bấy bạn bay bình tụ bạn bay bình tụ chào mặc đá và tọp bị liền hỏi sờ bái muốn linh cái đầu linh cần thật khóc niêm mà chạy muốn linh phải bị lấy hai hợp phải không bạn ấy phải bờ lấy hai vậy năng โอเคเอาคนนั้นจะรักการชูรูปชุดโพสต์นะจ้าดาราก็อยู่ไอ้สมระบานจ้าโอเคจังประตูประตอสันสมระดาราก็อยู่ตีใบในขนมได้เป็นนิมิตผมมุ้ยเลือดดาราก็อยู่ตีมุ้ยประตูบ่าโอเคแล้วจะประตอชุดกู้ตีปีจ้าจะเป็นซัวเลืองสร้องเนาะจ้าชมวยแกอ้นแระสมัยบาแระสมัยน้ำลมนะย่อมเนื้อตักขมาโอ้เนื้อตักขมาหม้อขึ้นมาเนี้ยปีเนี้ยจ้าแระสมัยสักคำมันไปรอยได้พลงเป็ดเปาจัดสับไปรอยบานชาถลบพลมลายเนาะแต่ให้ไม่บานเฮ้ยตักไปทำไมมันแต่ถลบพลงเป็ดเปาไม่ถลบอ้นยิ้มสู้ปิดไม่จ้ะอ๋อก้นสมใจมากันตีกันไล่โอเคแล้วกันจีจับได้ขึ้นนี่สู้โอเคนะจ้าเตรียมมวยปีไปจับเดิมโอ้โหแล้วไปบับไปจับบอกตอกมาตุ่นดูเนี่ยนะเอออ่างกะลังไอ้น่ะโอเคอยากหางได้ก่อนยังขอนบาร์ได้บ้านอนนะกับบ้านลมโอเคมวยบาอย่ามือเตยสมตุ้เพื่อเอานาวินฮะไปดูจีมินกาพายปรุ้ยบาโอเคเตยที่ร้อยบามวยประหยัดดวงตกบาประหยัดกระลับตกตั้งแต่มาไม่กลายดึงดวงกายกลายดึงกระลับตกอ่ะสูบบัวมวยตบบาตบติ๊กะบาโอเคบาปีไอบาปีไอโอเคยาบากำลังจะเมียนมาดามตรอไม่ดามตรอโครงโปรดังถุงแผมฮัดพ้องมาลิซ่าหมายปานโอเคบายมวยโอเคไปยัยไปยัยไป
ba từ đi nâu cho mơ từ đi nâu ba ây da ây da ây da ơ ba mình thò mà đá nè kế mà lượt đấy ơn lượt đấy ba buồn ai smile nào win ai smile sang cái win thì tin đi em nhà buồn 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 đá mấy mấy đám tiền mình giải cả laptop à à buồn buồn ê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  បានច្រើនរបស់គាត់ចោលច្រើនខាងនេះចោលច្រើនសុខខ្លាំងចាប៊ីកាត់តុកម្ដងម្ដងតែខាងនេះគេមួយមួយសំខាន់ណាស់ជំនះបងគេនឹងល្អចោលទៅពេញបើសិនជាក្លាប់តុកត្រូវបន្ទូនោះគ្មានបានមួយទេអត់ក្លាប់ទេបងឆាកធ្វើមមអូខេចាហត់ទេហត់ទេអរគុណចាលេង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 3ម៉ោងទៀតទេអត់ទេផ្លុំ100កំប៉ុងឯទៀតទេ1 2 3 3 4 5 6 1ចា6បូកនឹងបន្ទុកចាស់2បាន8បន្ទុកអូខេអបអសាទរបាទចាអរគុណដល់បងស្រីចាអរគុណតារាកញ្ញាឲ្យសម្រាប់បានបន្ទាប់ពីយើងឆ្លងកាត់វិញ្ញាសាទី2យើងបានរកឃើញហើយដែលមានបន្ទុកតិចជាងគេវគ្គទី1បែរជាមកឈ្នះវគ្គទី2វិញចាបាទអញ្ចឹងសូមជួយរួមសោកស្ដាយសម្រាប់តារាកញ្ញាទី1និងទី3បាទសូមអញ្ជើញបាទចាចាសុំចេញមកចាថ្ងៃនេះតារាកិត្តិយសសុភមនារីទាំងពីររូបគាត់ទៅវិញទាំងពីរស្មើគ្នាអូខេអរគុណចុងក្រោយសម្រាប់អ្នកទាំងពីរមានអ្វីចង់ប្រាប់ផ្ញើដល់ទស្សនិកជនដែរចាសុំចេញចាអរគុណចាជារបងចាក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នចាសម្រាប់ផ្ដល់កិត្តិយសសម្រាប់អ្នកខ្ញុំនៅក្នុងថ្ងៃនេះផងដែរចាក៏សូមចាជូនពរឲ្យស្ថានីយ៍ទូរទស្សន៍បាយ័នចាដំណើរការទៅមុខយ៉ាងរលូនចាអរគុណចាអរគុណច្រើនបងស្រីចាបន្តទៀតអូនចាអ្នកខ្ញុំក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ពោបាយ័នដែលបានផ្ដល់ជាកិត្តិយសដល់អ្នកខ្ញុំក៏ដូចជាក្រុមការងារទាំងអស់ក៏ដូចជាបងចាអរគុណក៏ដូចជាទស្សនិកជនទាំងអស់គ្នាផងដែរអរគុណចា៎ដល់បងស្រីទាំងពីរដែលចូលរួមថ្ងៃនេះណាជូនពរឆ្នាំថ្មីហេងហេងលុយចូលច្រើនច្រើនចា៎អរគុណច្រើនអរគុណដល់ជាបន្តទៀតនេះសូមអញ្ជើញបងប្អូនអស់គ្នាទៅទស្សនាការបើកស្លាប់ពីតារាកញ្ញាទី2ស្រវឹងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាតជាតិស្រវឹងតរួមទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពីភេសជ្ជៈពេញកម្លាំងបុរសម្នាក់នេះគឺលោកតាន់អ៊ីឈីតាន់គាត់មើលថែរាល់ដំណាក់កាលនៃការលូតលាស់របស់តែដោយខ្លួនឯងខ្ញុំខិតខំសម្រិតសម្រាំងដើម3នាក់ដើម3ទទួលបានត្រួយតែបៃតងដ៏ល្អបំផុត3ត្រួយខាងលើពិសារាល់ថ្ងៃដើម្បីជួយកាត់បន្ថយជាតិខ្លាញ់អាក្រក់ក្នុងឈាមនិងការពារជំងឺមហារីកអ៊ីជីតាន់តែបៃតងលេខ1របស់បងប្អូនកម្ពុជាចាប់ផ្ដើមថ្ងៃថ្មីដោយញ៉ាំពូការីស្វេតព្រោះជាតិទឹកក្នុងរាងកាយអ្នកអាចបាត់បង់យ៉ាងឆាប់រហ័សតាមរយៈសកម្មភាពប្រចាំថ្ងៃហើយការញ៉ាំទឹកធម្មតាតែម្យ៉ាងមិនគ្រប់គ្រាន់ទេពិសេសពេលអ្នកបែកញើសច្រើនរាងកាយអ្នកក៏បាត់បង់ជាតិទឹកអស់ច្រើនផងដែរដែលអាចបណ្ដាលឲ្យអ្នកខ្សោះជាតិទឹកពីក្នុងខ្លួនជាតិទឹកក្នុងរាងកាយសំខាន់ណាស់ក្នុងការជួយសម្រួលចរន្តសរីរាង្គក្នុងរាងកាយអ្នកហើយពូការីស្វេតមានលក្ខណៈស្រដៀងជាតិទឹកក្នុងរាងកាយអ្នកដែរពូការីស្វេតអាចជួយបំពេញជាតិទឹកក្នុងរាងកាយអ្នកបានឆាប់រហ័សជាងទឹកធម្មតាពូការីស្វេតត្រូវបានផលិតឡើងដោយក្រុមហ៊ុនផលិតទឹកសេរ៉ូមក្នុងប្រទេសជប៉ុនវាអាចជ្រាបចូលទៅក្នុងរាងកាយអ្នកបានយ៉ាងឆាប់រហ័សនិងថិតនៅបានយូរជាងទឹកធម្មតានៅពេលអ្នកខ្សោះជាតិទឹកពីក្នុងខ្លួនញ៉ាំទឹកធម្មតាតែម្យ៉ាងមិនគ្រប់គ្រាន់ទេសូមញ៉ាំពូការីស្វេតញ៉ាំពូការីស្វេតជារៀងរាល់ថ្ងៃដើម្បីបំពេញជាតិទឹកនិងអ៊ីយ៉ងដែលបាត់បង់ក្នុងរាងកាយអ្នកពូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ងពូការីស្វេតតើពេជួយបាន
ប្រេងកូឡាស៊ីធីអ៊ីវសញ្ញារូបតាពេដែលមានសម្បល់វិជ្ជាថ្មីគុណភាពល្អលើដើមកម្មវិធីកោតភ្លាមឈ្នះភ្លាមពីប្រេងកូឡាស៊ីធីអ៊ីវសញ្ញាតាពេដែលមានរង្វាន់ជាច្រើនដូចជាប្រេងកូឡានិងប្រេងខ្យល់ស៊ីធីអ៊ីវច្រើនជាង1លាន500,000រង្វាន់សរុបជាទឹកប្រាក់ច្រើនជាង5,000លានរៀលរួមរលាងរង្វាន់ដ៏អស្ចារ្យកំពុងរង់ចាំអ្នកប្រេងកូឡាស៊ីធីអ៊ីវត្រាតាពេជួយបានមួយផ្ទះកក់ក្ដៅទាំងគ្រួសារElectrolyte Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New Freshy Winter Melon Freshly Cool បាកាសូការ៍ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានElectrolyte Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តប៉ូគ្រីស្វែនពេទ្យជ្ជផ្ដល់អ៊ីយ៉ុងនៅបំពេញចិត្តទឹកក្នុងរាងកាយបានចាប់រហ័សជាងគេនៅប្រទេសជប៉ុនប៉ូគ្រីស្វែនផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងប្រិមត្តរដ្ឋាភិបាលជនទីក្រុងនៅក្នុងវគ្គនេះតារាគិតយួរនឹងធ្វើការចូលរួមសងសំណាងនៅក្នុងការបើកប្រាក់ពីកម្មវិធីចាឆាមិនដឹងថាមានសំណាងរកបានតិចច្រើនឬក៏អត់នោះទេចាហើយតារាគិតយួរគាត់នឹងត្រូវរើសចាផ្លាកមួយប្រអប់ដើម្បីទទួលបានទឹកប្រាក់ដែលខ្ពស់ជាងគេគឺ1លានរៀលនិងទឹកប្រាក់ដែលទាបជាងគេ550,000រៀលបាទអរគុណចឹងពឹងលើអាស្រ័យទៅលើសំណាងរបស់តារាយុទ្ធទី2ហើយនៅក្នុងនោះយើងមានការចូលរួមពីម្ចាស់ឧបត្ថម្ភរបស់យើងដែលមានដូចជាកម្មវិធីឆាឆាឆាសាប៊ីកម្ពុជាបាកា Freshy Pokery Sweat ឆាឆាឆាស្ថានីយ៍ទូរទស្សន៍ Bayon BTV New ETV និងឆាឆាឆាចាតារាគេយួរចាសុំជ័យមកខាងមុខក៏បានដើម្បីងាយស្រួលក្នុងការជ្រើសរើសផ្លាកទឹកប្រាក់ពីកម្មវិធីចាពេញចិត្តនៅផ្លាកមួយណាដែរចាប្រអប់មួយណាដែរសូម ATV លេខ9ប្រអប់ ATV ATV បាទឲ្យហេតអាពីរហ្នឹងចាតើក្នុងប្រអប់ ATV នេះទឹកប្រាក់ប៉ុន្មាន10,000រៀលដែរចាឥឡូវនេះសូមចាប់ផ្ដើមពីចាប្រអប់ឆាឆាឆាមានទឹកប្រាក់ចំនួន850,000រៀលបាទជាបន្តស្រាប់ពីកម្ពុជា70,000រៀលបាទជាបន្ត55,000រៀលចាញ់ហើយចា75,000រៀលប៉ូការីស្វេត65,000រៀលប្រអប់ឆាឆាឆា60,000រៀលនេះចាដូចរៀងចេញទឹកប្រាក់ទៀបទៀបអស់ហើយចាប្រអប់ស្ថានីយ៍ទូរទស្សន៍បាយ័នយល់រំសល់ទឹកប្រាក់ច្រើនទេ90,000រៀលចេញមួយហើយចាប្រអប់ BTV New 95,000រៀលចាចឹងសល់2ប្រអប់មានតែប្រាក់1លានហើយនឹង800,000បាទតើតារាកយុប៉ះចំតែប្រាក់មួយណាចាប្រអប់ឆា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 អូមកថាវិការដែលរកបាននៅក្នុងដៃបដោះអសន្នគឺមានចំនួន1លានរៀលចាជូនពរស្នាងល្អណារកលេខឲ្យបានធំចាឥឡូវនេះទឹកប្រាក់1លានរៀលបដោះអសន្នតារាគេយល់តម្រូវឲ្យចាប់លេខ1សន្លឹកតើលេខអ្វីដែរចា1 2 3លេខ9ចាលេខ9ចាំមានថាសង្ឃឹមខ្ពស់ចាបាទជូនពរសំណាងល្អហើយសូមកុំឲ្យប៉ះចំលេខ10បាទបើសិនជាចំលេខ10 1លានរៀលគឺអាចទទួលបានទេបើសិនជាបានលេខ9ដូចគ្នាទឹកប្រាក់បែងចែកជា2អរគុណដល់ឥឡូវនេះសូមតារាគេយកជ្រើសរើសមួយប្រអប់ទៀតដើម្បីទទួលបានចា ATV ដដែល ATV ដដែលចាលេខរៀងទី9ពេញចិត្តប្រអប់ ETV 1លានរៀលតើ ETV ទទួលបាននៅលេខដែលទៀបជាងលេខ9ឬក៏យ៉ាងណាចាសូមផ្ទៀងផ្ទាត់មើលចាបាទយើងអត់មើលបើសិនជាលេខ9លេខ10ចេញបានន័យថា1លានរៀលបានដល់ស្វ័យប្រវត្តិតែបានហើយចាបើប្រអប់ឆាឆាឆាលេខ1 1លេខ9ស្រាប់ពីកម្ពុជាលេខ2 2អីតាមលេខរៀងបាកាអាយ៉ាតាមលេខរៀងលេខ9បាទ
ប្រាប់ចែកចេញហើយចាប៉ូការីស្វេតលេខ10លេខ10 10លេខ7ចាលេខ10អត់តាន់ចេញទេសង្ឃឹមអត់តាន់មានដែរចាចាចាលេខ5ស្ថានីយ៍ទូរទស្សន៍បាយ័នអីយ៉ាលេខ10លេខ10ណាណា BTV យូ10អូហាយទៅវៃហាយទៅវៃដំណើរផ្សងព្រេងទៅវិញឆ្ងាយរបស់លោកគ្រូថាងជេងទៅចំឡងធွာប៉ាត់ជារត់ផុតខ្លះតើជួបបិសាចអ្វីជាបន្តសុំជើងអ៊ូខុងចាបើប្រអប់ ETV ដែលខ្លួនឯងបានជ្រើសរើសទៅជាអ៊ូខុងហើយត្រៀមលេខទូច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 បាទអូយហ៊ូចាំបាទសុំ20000អុយសុំតិចសុំ100000ហ្មងចាថ្ងៃនេះពិតជាអបអរសាទរសម្រាប់តារាកេតយុគាត់បើកប្រាក់ដែលបានធំជាងគេគឺ1,000,000រៀលហើយគាត់បានពេញតែម្ដងទឹកប្រាក់ចាអបអរសាទរអូខេសម្ដាមែនតើសម្រាប់ការចូលរួមថ្ងៃនេះមានអារម្មណ៍យ៉ាងណាហើយមុននឹងជម្រាបលាប្រទេសជនមានពីពេញវេលាជុំជើញតាំងតើសុខចិត្តថ្ងៃនេះបាទថ្ងៃនេះខ្ញុំបាទសុរតនៈមានអារម្មណ៍ថាសុខរីករាយមែនតើ20000អូយមកលៀនរៀលបាទហើយក៏សូមអរគុណដល់បងអរគុណស្រីនិងអរគុណដល់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍បាយ័នក៏ដូចជាបងប្រុសដែលដឹកនាំកម្មវិធីសម្រាប់ការផ្តល់ឱកាសសម្រាប់ខ្ញុំបាទធ្វើជាតារាកិត្តិយសផងដែរហើយក៏សូមជូនពរទៅកាន់ទូរទស្សន៍បាយ័នក៏ដូចជាកម្មវិធីចាច់ចាឆាឲ្យមាន sponsor កាន់តែច្រើនច្រើនបាទអរគុណសាធុអរគុណដូចគ្នាណាចាឲ្យចេញតាដែរចេញចប់កម្មវិធីចាមានកម្មវិធីតិចតួចត្រូវការគ្រឿងខ្លែមមានស្វាយមានជ្រូកជើងមានមានណែតែមិញក៏ថាគាត់មានកម្មវិធីតិចតួចចាតើណាអូខេតើទាំងអស់គ្នាបងអូខេតើយើងទៅជួបគ្នាឡើងដដែលណាបាទអរគុណមុននឹងជម្រាបលាបណ្ដាញដល់បាត់យុវ័យដូចជាបងប្អូនប្រជាជនកម្ពុជាសូមជិះឲ្យឆ្ងាយពីគ្រឿងញៀនត្រឹមឆ្លើយថាទេចំពោះគ្រឿងញៀននិងសូមចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាអរគុណច្រើនពេលនេះខ្ញុំទាំងអស់គ្នាក្នុងកម្មវិធីជិះឆាសូមអរគុណសូមគោរពលាសួរបងតើមានអ្វីអាចខ្ញុំជួយបងបានដែរទូរស័ព្ទនៅហាងជាប់នឹងតម្លៃតែ100ដុល្លារសម្រាប់ទូរស័ព្ទនៅហាងនេះតម្លៃដល់300ដុល្លារអញ្ចឹងមិនថ្លៃជាងគេអ្ហ៎អញ្ចឹងខ្ញុំសូមណែនាំជួយបងបន្តិច100ដុល្លារជាងដែលបងនិយាយនេះតម្លៃគឺទាបប៉ុតមែនប៉ុន្តែអេក្រង់ត្រឹមតែ4អ៊ីនប៉ុណ្ណោះ300ដុល្លារជាងរបស់យើងគឺប៉ុតជាថ្លៃមែនប៉ុន្តែអេក្រង់ដល់តែ5អ៊ីនទូរស័ព្ទអេក្រង់កាន់តែធំតម្លៃប្រកាសជាកាន់តែថ្លៃបន្តមកសូមសួរបងមួយទៀតពេលដែលបងប្រើទូរស័ព្ទថតរូបបងត្រូវការទៀមទាអ្វីទៀតអត់បងប្រកាសជាត្រូវការទូរស័ព្ទកាមេរ៉ាកាន់តែច្បាស់គឺកាន់តែល្អទូរស័ព្ទ100ដុល្លារជាងដែលបងនិយាយទីគឺជាតម្លៃទាបប៉ុតមែនប៉ុន្តែកាមេរ៉ាទូរស័ព្ទគឺ 5.0 ថតរូបមិនច្បាស់ឡើយតម្លៃ300ដុល្លារយើងនេះគឺថ្លៃមែនប៉ុន្តែកាមេរ៉ា 13.0 បងមើលនេះពង្រីកយ៉ាងម៉េចក៏នៅតែច្បាស់ដែរគុណភាពរូបភាពគឺមិនមែនប្រភេទទូរស័ព្ទ100ដុល្លារជាងអាចប្រៀបធៀបបានឡើយនៅមានទៀតទូរស័ព្ទ100ដុល្លារជាងដែលបងនិយាយទីគឺមាន CPU ត្រឹមតែមួយគ្រាប់ប៉ុណ្ណោះពេលប្រើប្រាស់ល្បឿនគឺពិតជាយឺតខ្លាំងណាស់300ដុល្លារជាងយើងគឺបំពាក់មកនៅ CPU 4គ្រាប់ដែលនាំចូលមកពីសហរដ្ឋអាមេរិកប្រើបានយ៉ាងរលូនហើយមិនចេះគាំងទៀតអ្វីដែលសំខាន់ទូរស័ព្ទបងនេះ memory ត្រឹមតែ 4G ប៉ុណ្ណោះដាក់កម្មវិធីតែប៉ុន្មានរូបភាពប៉ុន្មានសន្លឹកគឺពេញបាត់ទៅហើយ300ដុល្លារយើងអាចដាក់បន្ថែមបានដល់ទៅ 64G បង download 100ជាងកម្មវិធីຕົករូបភាពប៉ុន្មានពាន់សន្លឹកក៏គ្មានបញ្ហាដែរតម្លៃថ្លៃមួយកម្រិតគុណភាពប្រកបជាល្អជាងមួយកម្រិតពួកយើងលក់នៅក្នុងតម្លៃជាង300ដុល្លារប៉ុន្តែតម្លៃថ្លៃគឺពិតជាមានហេតុផលរបស់វាអូនៅពេលដែលប្រៀបធៀបចឹងបានដឹងថាទូរស័ព្ទតម្លៃ100ដុល្លារនិងទូរស័ព្ទតម្លៃ300ដុល្លារគឺមានភាពខុសគ្នាច្រើនណាស់នោះចាត្រឹមត្រូវហើយបងតែទូរស័ព្ទតម្លៃ300ដុល្លារនៅតែថ្លៃដដែលហ្នឹងប្រហែលជាអត់មានលទ្ធភាពទិញទេតែសិកជនទាំងអស់គ្នាសូមរំលឹកផងដែរថាអ្នកទាំងអស់គ្នាកុំទៅទិញទូរស័ព្ទដែលមានតម្លៃ100ដុល្លារទៀតអីមិនថាទូរស័ព្ទធំតូចថតរូបឬល្បឿននោះទេតម្លៃទៀតយ៉ាងនេះគុណភាពប្រកបជាមិនល្អណាស់ណាទេប្រសិនបើលោកអ្នកគិតថាទូរស័ព្ទដៃ300ដុល្លារនៅតែថ្លៃអញ្ចឹងសូមលោកអ្នកចាប់យកឱកាសនេះឲ្យបានពីព្រោះថាក្រុមហ៊ុនយើងខ្ញុំកំពុងតែធ្វើការផ្សព្វផ្សាយទូរស័ព្ទដៃម៉ាក Hero ថ្មីយក20គ្រឿងជាពិសេសមកធ្វើនៅកម្មវិធី Promotion តាមកញ្ចក់ទូរទស្សន៍ក៏បំណងគឺសង្ឃឹមថាអ្នកទាំងអស់គ្នាអាចសាកនៅទូរស័ព្ទល្អដែលមានតម្លៃជាង300ដុល្លារ
លើក្រោយឈប់ទៅទិញទូរស័ព្ទដៃអនអនដែលមានតម្លៃជាង $100ទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាសុទ្ធតែមានលទ្ធភាពទិញដូច្នេះក្រុមហ៊ុនសម្រេចថាទូរស័ព្ទដៃ20គ្រឿងនេះមិនត្រូវការ $300មិនត្រូវការ $200សូម្បីតែ $100ក៏មិនត្រូវការដែរឲ្យតែលោកអ្នកទូរស័ព្ទចូលមកកំងទិញឥឡូវនេះគឺលក់ចូលលោកអ្នកក្នុងតម្លៃទាបបំផុត $85គឺអាចយកទៅផ្ទះបានហើយប៉ុន្តែសូមប្រយ័ត្នទូរស័ព្ទដៃ$300លក់នៅក្នុងតម្លៃ$85គឺគ្រាន់តែដើម្បីធ្វើប្រម៉ូសិនប្រកាសជាមិនអាចលេងតម្លៃទាបរហូតទេដូច្នេះមានតែ20គ្រឿងប៉ុណ្ណោះលក់អស់ប្រម៉ូសិននឹងបញ្ឈប់ភ្លាមអាឡូជំរាបសួរបងចាត្រឹមត្រូវណាស់បងកុំទៅទិញទូរស័ព្ទតម្លៃជាង$100នឹងទីអីប៉ះជាមិនល្អប្រាទេចាឥឡូវនេះគឺពួកយើងកំពុងតែធ្វើប្រម៉ូសិនទៅមានតម្លៃពិសេសបែបណាបងមិនត្រូវការ$300មិនត្រូវការ$200$100ក៏មិនត្រូវការដែរត្រូវការតែ$85ប៉ុណ្ណោះចាបងមានត្រឹមតែ20គ្រឿងប៉ុណ្ណោះមានមិនច្រើនទេបងលោកអស់ពួកយើងឈប់ធ្វើប្រម៉ូសិនភ្លាមចាឥឡូវខ្ញុំឲ្យគេដឹកជូនបងដល់ផ្ទះភ្លាមអរគុណបងអាឡូជំរាបសួរបងចាបងកុំទៅទិញទូរស័ព្ទតម្លៃ$100នឹងទៀតអីលក់ឡើងពេញផ្សារអេក្រង់តូចហើយពេលដែលបងយកចេញទៅក្រៅទៅធ្វើឲ្យបងខ្មាស់គេទៀតទិញទូរស័ព្ទប្រកាសជាត្រូវទិញអេក្រង់ពេញហើយទៅមានមុខមាត់មើលភ្លាមគឺដឹងថាមិនថោកទៅហើយចាពួកខ្ញុំតែនេះគឺយក20គ្រឿងមកធ្វើជាប្រម៉ូសិនពិសេសបងបើបងដណ្ដើមបានគឺតម្លៃត្រឹមតែ$85ប៉ុណ្ណោះតែបងដណ្ដើមអត់បានទេគឺត្រូវទិញនៅហាងតម្លៃដល់តែ$300ចាឥឡូវខ្ញុំអត់ទេដឹកជូនបងភ្លាមអរគុណបងអាឡូជម្រាបសួរចាកុំទៅទិញទូរស័ព្ទតម្លៃ$100នឹងទៀតអីបងផ្ដល់ជូនបងគឺមានតែកាមេរ៉ា 5.0 មេហ្គាពិកសែលហើយរូបភាពដែលបងថត